Anh gì? សួស្តីបងប្អូនថ្ងៃនេះខ្ញុំនៅបង្ហាញបងប្អូនរបៀបធ្វើញាត់ម្រះមានសំណពរពីបងប្អូនខ្លះសួរខ្ញុំថាធ្វើមិនឆ្ងាញ់ថ្ងៃនេះខ្ញុំនឹងបង្ហាញគ្រឿងផ្សំដែលខ្ញុំធ្វើដែលឆ្ងាញ់ពិសាគ្រឿងដែលខ្ញុំប្រើគឺដូចជាមានម្រះអ្នកម្រះយើងរើសម្រះយើងរើសមើលអាណារៀងធំធំអាងយើងស្រួលញាត់សាច់ណានេះហើយយើងក៏បែកកោបវាចេញណាយើងក៏នៅយកកំបិតវាចិត្តវាពុះវាចកងកងចឹងហើយយើងយកសាប្រៀមមួយយើងខៃយើងខៃក្របចេញអូខេអានោះម្រះហើយបន្តមកខ្ញុំប្រើសាច់ជ្រូកនេះសាច់ជ្រូកខ្ញុំប្រើ2 pound ម្រះខ្ញុំទាំងអស់មាន3 pound ប៉ុន្តែខ្ញុំប្រើតែ2 pound ទេខ្ញុំទុកខ្លះធ្វើអីផ្សេងទៀតអូខេហើយតាពីគ្រឿងផ្សំនេះខ្ញុំមានស្លឹកខ្ទឹមហើយខ្ញុំមានខ្ទឹមសហើយនេះគឺជាស្លឹកកាចិកដោហើយខ្ញុំប្រើអាក្រៀមដែលគេចិតហើយស្រាប់វាស្រួលចំពោះយើងធ្វើស្លយើងបាច់ចាំហាន់វាពេកទេអាហ្នឹងយើងដាក់ត្រាំទឹកប្រហែលកន្លះម៉ោងទឹកខុំហើយខ្ញុំប្រើម្សួរនេះយើងប្រើយើងត្រាំទឹកដែរត្រាំទឹកខុំឲ្យវារីកអញ្ចឹងណាហើយខ្ញុំប្រើទីកញ្ចប់ទូចមួយនៅក្នុងហ្នឹងណាហើយខ្ញុំក៏យកបង្គាក្រៀមនេះបង្គាក្រៀមនេះកន្លះខាប់ហើយគ្រឿងនេះគឺម្សៅស៊ុបមាន់ហើយអានេះមួយទៀតម្រេចនេះម្រេចក្រាប់បើយកមានម្រេចក្រាប់ទេយើងប្រើម្រេចតែគេកិនហើយក៏បានដែរហើយអានេះស្ករអំបិលហើយនឹងទឹកត្រីហើយខ្ញុំនឹងដាក់គ្រឿងផ្សំនឹងនៅក្នុង the description box របស់ខ្ញុំហើយបងប្អូនចាំកត់តាមពីកន្លែងហ្នឹងទៅណាឥឡូវនេះយើងចាប់ផ្ដើមមុនដំបូងបងអស់យើងនឹងយើងពុះអានេះសិនយើងពុះម្រះយើងហើយយើងមានទៅលាងទឹកស្អាតហើយបន្ទាប់មកខ្ញុំនឹងហាន់ស្លឹកខ្ទឹមហាន់ស្លឹកខ្ទឹមយើងឲ្យហើយហាន់ទូទៅទៅដាក់ឲ្យធំក្លិនឈ្មោះស្លឹកខ្ទឹមឆ្ងាញ់ហើយក៏វាមានថែមពណ៌មើលទៅឲ្យម្ហូបយើងមើលទៅឆ្ងាញ់ដែរអ្នកខ្លះសួរខ្ញុំថាអឺរៀនចេះធ្វើម្ហូបពីអ្នកណាខ្លះខ្ញុំភាគច្រើនខ្ញុំចេះធ្វើម្ហូបតាមពីម៉ាក់ខ្ញុំប៉ាខ្ញុំហើយយាយរបស់ខ្ញុំតាគាត់នៅរស់តែភាគច្រើនខ្ញុំធ្វើតាមគាត់បើម្ហូបខ្លះគាត់ធ្វើឆ្ងាញ់បងប្អូនខ្លះអត់ធ្វើឆ្ងាញ់ទេខ្ញុំក៏ឆ្នៃខ្លួនឯងទៅយើងធ្វើមិនឲ្យឆ្ងាញ់ឲ្យឆ្ងាញ់យើងមិនបាច់ចាំធ្វើតាមពុកម្ដាយយើងពេកទេ
ឥឡូវខ្ញុំហាន់ស្លឹកខ្ទឹមល្អិតៗទូចៗអញ្ចឹងណាអេហាន់ហើយយើងក៏ដាក់វាចូលនៅក្នុងចុងសាច់យើងហ៎សាច់ចូលក្នុងទៅដាក់វិញដាក់ខ្ទឹមចូលក្នុងសាច់ទៅត្រឡប់មាត់ហើយសូមភ័យតោះតែខ្ញុំនិយាយខ្មែរអសូរបានច្បាស់ហើយណាពីព្រោះខ្ញុំមកស្រុកគេតាំងអាយុ7ឆ្នាំមកហើយបន្តមកខ្ញុំក៏នេះយកស្រុកនេះយើងស្រង់នេះនេះរិចហ្នឹងយើងត្រាំឲ្យរិចហ្នឹងឥឡូវខ្ញុំចាក់ទឹកចោលហើយខ្ញុំលាងវាសិនព្រោះយើងអត់ដឹងអាស្ឹកទឹកចកដោហ្នឹងមកពីខាងណាហើយយើងឲ្យស្អាតអូខេហើយយើងច្បាច់ទឹកវាចេញពុះទឹកចេញអស់អូខេពុះទឹកចេញអស់ចូលនេះណាដែរតែយើងចាក់វាចេញអស់សោះបាច់ឲ្យសោះទឹកណាបើអញ្ចឹងទេសាច់យើងវាអីវាខ្លាច់ប៉ែវាអត់សូវណៃណែគេដាក់ឲ្យសោះទឹកយកសឹកជាកដោហ្នឹងនេះយើងហាន់វាជាល្អិតណាល្អិតមែនទេណាហាន់ល្អិតដូចយើងច្រាមខ្ទឹមសអញ្ចឹងញាក់ម្រះវាស្តីនឹងញាក់ពីប៉ោះដែរតែគ្រឿងសំវាខុសគ្នាបន្តិចវាខុសគ្នាដែលយកសាយើងដាក់ទឹកជាកដោនេះហើយយើងដាក់ដាក់បង្គាក្រៀមសាតែយើងចំណោយើងចង់ណាយើងចង់ធ្វើមិនឲ្យឆ្ងាញ់យើងធ្វើរបៀបអញ្ចឹងទៅមិនស្អាតនេះខ្ញុំថាធ្វើរបៀបនេះឆ្ងាញ់ហើយគេសួរខ្ញុំយូរហើយតែខ្ញុំអត់មានពេលថតវីដេអូថ្ងៃនេះខ្ញុំអត់ធ្វើការខ្ញុំធ្វើនេះឲ្យគ្រួសារខ្ញុំញ៉ាំកាត់ចុចឆ្ងំរះខ្ញុំអត់សូវចុចទេរវិញតែគេថាចុចរវិញហ្នឹងវាធ្វើឲ្យទឹកលោមផ្អែមបន្ថយទឹកលោមផ្អែមដែរអាហ្នឹងលឺគេថាទឹកញ៉ាំអាហ្នឹងបន្ថយទឹកលោមផ្អែមពេលយើងហាន់ទឹកជាកដៅហើយយើងនឹងហាន់ម្សួរយើងពូតទឹកអស់ចេញណាពូតទឹកអស់យើងហាន់ល្អិតដូចគ្នាអញ្ចឹងហាន់ល្អិតនេះដាក់ទៅឲ្យមានរសជាតិឆ្ងាញ់ហាន់អញ្ចឹងទៅតែចិត្តអូនហើយដាក់ចូលជាមួយសាច់ជើងសាច់យើងច្រើនតិចហើយអត់អីទេ2ផោនខ្ញុំប្រើ2ផោនបើបងប្អូនធ្វើគ្នាតិចខ្ញុំប្រើ1ផោនបានហើយបង្គាក្រៀមយើងហ្នឹងយើងយកទៅបុកវាឲ្យម៉ត់តិចណាបុកវាឲ្យបាញ់តិចហ្នឹងតែកុំឲ្យម៉ត់ពេកពីព្រោះយើងចង់ឲ្យពេលយើងលេងជាមួយសាច់ទៅឲ្យវាមានជាតិបង្គាខ្លះ
មកឲ្យម៉ត់តិចតែឥឡូវខ្ញុំបុកបង្គាបានបាយទៀតណាអ្នកបងនេះឃើញកុំឲ្យវាម៉ត់ពេកអើយលើគេដាក់ជាមួយសាច់របស់យើងហ្នឹងចាក់ចូលក្រោយអុយបន្តិចញ៉ាំប្រញាប់ដែរខ្ទឹមយើងណាយើងអាចចិញ្ច្រាំខ្ទឹមក៏បានតែឆាបុកលឿនជាងបុកក្នុងសំបកវាស្មានណាស់បើចាំនេះហើយអ្នកបុកវាបុកវាឲ្យម៉ត់ចេញមួយប្រើសំបកវាចេញខ្លះណាបើមិនដល់សំបកអន្ទីងគឺមិនអីទេតែមកឲ្យសំបកច្រើនពេកយើងរើសចោលឡោះឥឡូវនេះយើងបុកទឹកយើងរមាត់បន្តិចហើយតោះមកយើងដាក់មកក្រកម្រេចហ្នឹងណាបុកជាមួយខ្ទឹមមកមកឲ្យវាយើងបុកជាមួយខ្ទឹមមកឲ្យខ្ទាតហើយបុកឲ្យម៉ត់ឆ្មៃខ្ទឹមឆ្មៃខ្ទឹមហើយយើងដាក់ទឹកត្រីណាទឹកត្រីដាក់ចូលទៅនេះអំបិលស្ករសាស្ុបមន់ណាបើយើងមានសាស្ុបមន់ទេយើងប្រើប៊ីចេងក៏បានដែរហើយគេយើងលាងដៃយើងស្អាតណាហើយយើងក៏យកដៃយើងច្បល់ហ៎បើយើងមានពេកយកយើងឆាទៅស្រង់អីយើងពាក់សំដៃតែយើងឃើញហ្នឹងហ្អីយើងយកដៃខ្លួនឯងណាច្បល់ហ៎មើលឃើញហ៎ឃើញគ្រឿងហ៎គ្រឿងឆ្ងាញ់ហ៎មើលមានទាំងពីសាច់ជ្រូកសាច់ចកដោម្រេចខ្ទឹមយើងច្បល់ហើយសាច់យើងចូលជាតិជាមួយគ្រឿងហ្នឹងណាតែច្បល់ប្រហែល3នាទីអញ្ចឹងទៅខ្ញុំភ្លេចប្រាប់មុនយើងប្រឡាក់សាច់នេះយើងដាក់ដាំទឹកសិនឲ្យទឹកយើងពុះមិនឲ្យយើងចាំយូរតែឥឡូវហ្នឹងយើងប្រឡាក់សាច់ហើយហើយនេះយើងច្បល់សាច់ហើយហើយយើងក៏យកម្រះហ្នឹងយើងញាត់ចូលក្នុងទៅយើងដាក់សាច់ឲ្យច្រើនណាអាហ្នឹងឆ្ងាញ់ឲ្យសារសាច់ទេញ៉ាំញ៉ាំញ៉ាំសំញ៉ាំបន្លែមកនេះបាទតែខ្ញុំក៏ចូលចិត្តដាក់សាច់អឺចូលចិត្តបន្លែញ៉ាំវាពងអញ្ចឹងណាឃើញហ៎ដាក់ឆានអូធ្វើញ៉ាំបន្លែណាញ៉ែហើយទុកមួយសិនណាទឹកយើងពុះហើយនេះបើភ្លើងឲ្យខ្លាំងណា
ហើយយើងដាក់ម្រះចូលប្រយ័ត្នដៃយើងលាកដាក់យើងលើចឹងណាកុំដាក់ទឹកច្រើនពេកម្រះយើងដាក់ទឹកតិចបានហើយយើងស្មានណាយើងដាក់នេះឲ្យលិចបន្លែយកគ្រប់វាតាមគ្រប់វាទេវាអត់បានទេយើងគ្រប់វាឲ្យវាពុះចាំពុះឲ្យយើងឆៃព្រឺអត់ទៀតហេខ្ញុំបានងាស់ម្រះនេះប្រហែល45នាទីយើងងាស់ឲ្យយូរទៀតព្រោះម្រះវារៀងរឹងយើងងាស់វាឲ្យរៀងផុយហើយណាញ់យើងភ្លក់វាដឹងតែយើងខ្វះគ្រឿងអាព្រោះទឹកវាសាបអស់ឥឡូវយើងថែមទឹកត្រីបន្តិចទៀតដាក់ទឹកត្រីអំបិលម្សៅស៊ុបហើយស្ករយើងកូរវាបន្តិចណាអាយគ្រឿងចូលសិនយកវាបន្តិចអ្នកឃើញហ៎ភុយអ្នកឃើញប្រឡាយភុយហើយយើងកូវិនថើថើស្នំវាកុំឲ្យបែកបែកអាក្រក់មើលណាយើងទុកឲ្យវាឲ្យគ្រឿងយើងចាក់ចូលមិញឲ្យវាលាយចូលទូជាតិសុបោសិនតែខ្ញុំភ្លក់មើលមើលកាន់យើងភ្លក់មើលនេះយើងភ្លក់មើលភ្លក់មើលសិនបានហើយប៉ុណ្ណឹងបានហើយម៉ោមកគេឥឡូវនឹងស្លោយយើងស្អីណាយើងក៏បាត់ភ្លើងហ៎ហើយយើងទុកឲ្យត្រជាក់សិនចឹងយើងដួសញ៉ាំអូខ្ញុំភ្លេចប្រាប់អ្នកខ្ទឹមហ្នឹងយើងទុកខ្លះយើងរោយដាក់ពីលើអញ្ចឹងណាម្រះអសលវិញនេះភុយឡងម្រះយើងអាចញ៉ាំមួយបាយឬមួយយើងញ៉ាំចេះក៏បានដែរខ្ញុំញ៉ាំចេះមកពុះតាមតិចផាត់ខ្មាប់ពេកប្តីលេងស្រឡាញ់មកមកតិចសិនឆ្ងាញ់គួរសមទៅតាញ៉ាំមកអត់ខ្វល់ឆ្ងាញ់ខេឥឡូវហ្នឹងវីដេអូស្ងោរម្រះរបស់ខ្ញុំចាប់ត្រឹមហ្នឹងហើយបងប្អូនចូលចិត្តវីដេអូនេះសូមខំពីចុច like comment ហើយពិសេស share ហើយបងប្អូនតាម subscribe ទៅប៉ុខ្ញុំទេសូមខំពី subscribe ផងខ្ញុំនឹងអរគុណច្រើនណាស់ហើយយើងចាំជួបគ្នានៅសប្តាហ៍ក្រោយទៀតអរគុណ and ជម្រាបលា bye bye